Please welcome to Mr. Jal Jaffa in the mix. สลังគ្នាមិញកើតបើអើអូនកាច់ម្លឹងម្លឹងខោណាក្បែររបងគេក៏ពើប្រឆិតកាច់ប្រក្របភូមដោយអត់ដឹងចលអីគេក៏ពុំតាមតែអន់ទោមប្រយ័ត្នតបាញ់ត្រូវខ្ញុំកូនពួកឯងត្រូវហើយត្រូវដឹងអើអូនណាកាច់ចាមិនក៏អូនស្អាតលែងជីវ៉ាអូអូនមុខដូចស្វាតែច្រឹងគាត់ដូចសត្វខ្លាគាត់ខាងតកគាត់ខាងរយ៉ាត់ស៊ីគ្រាប់សំណងបាញ់មកគ្រាប់ឡើងផាលឈូឆោមកប៉ានអណៃឆ្នាំខ្លាមិនចំប្រាប់ឲ្យដឹងគាត់តែឃើញស្ទូខេដូចសត្រូវយ៉ាងចឹងកូនគុំតែព្រើទេឲ្យតែម៉ាក់ម៉ាក់នឹងទីក៏ព្រើបាញ់ផងបងចង់យកមលឹកប៉ានអណៃ45ក៏មិនប្រាប់ឲ្យដឹងអីអាយ៉ាងចឹងចឹងវ៉ាន់យីឡើងគ្នាមិញកើតបើអើអូនកាច់ម្លឹងម្លឹងខោញ៉ែក្បែររបងទីកំពើប្រឆិតកាច់ប្រក្របភូមអូលើអត់ដឹងចលអីគេកំពុងតាមតែអន់ទោអូចាំងអស់ប្រយ័ត្នតបាញ់ត្រូវខ្ញុំកូនពួកឯងត្រូវហើយត្រូវដឹងនោះអូអូនឯងកាច់ចាមិនក៏អូនស្អាតលែងជីវ៉ាតែអូអូនមុខដូចស្វាតែច្រឹងគាត់ទៅចាក់ខ្លាគាត់ខាងរយ៉ាត់ស៊ីគ្រាប់សំណងបាញ់មកគ្រាប់ឡើងផាលឈូឆោមកប៉ាណៃឆ្នាំខ្លាមិនក៏ប្រាប់ឲ្យដឹងគ្រាន់តែឃើញស្ទូខេដូចសត្រូវយ៉ាងចឹងកូនគុំតែព្រើទេឲ្យតែម៉ាក់ម៉ាក់នឹងគេក៏ភ្លើងបាញ់ផងបងចង់យកមកលឹងប៉ាណៃ45ក៏មិ